ខ្ញុំប្រេមាក៏សូមគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាតាមគេហដ្ឋានផងដែរចាសសូមរីស្ដាប់ជាមួយនឹងខ្ញុំ